Comfort ទឹកអាប់ថ្មីជាមួយបច្ចេកវិទ្យាចុងក្រោយ Ultra Care ដែលអាចជ្រាបចូលសម្លៀកបំពាក់បានយ៉ាងជ្រៅធ្វើឲ្យសម្លៀកបំពាក់ក្រអូបជាប់យូរជាងទឹកអាប់ដែលគ្រាន់តែរលាស់បន្តិច Comfort ក្រអូបជាប់យូរជាងទឹកអាប់